អញ្ចឹងមកនេះយើងរៀនសិក្សាមុខវិជ្ជាមួយទៀតគឺមុខវិជ្ជាអីគេកូនបាទគណិតវិទ្យាមកឥឡូវលោកគ្រូសុំសួរតិចមើលលោកគ្រូមិញលោកគ្រូអឺនេះលោកគ្រូស្រេកទឹកមែនទែនលោកគ្រូបង្រៀនអូនទៅលោកគ្រូស្រេកទឹកហ៎អញ្ចឹងលោកគ្រូទៅណាមិញហ្នឹងលោកគ្រូទៅទិញទឹកប៉ុន្តែនៅពេលដែលលោកគ្រូទៅទិញទឹកលោកគ្រូយកអីទៅទិញលុយបាទអរគុណអញ្ចឹងលុយហ្នឹងយើងអាចដឹងថាមួយទៀតគេហៅគេអត់ដឹងទេអូប្រាក់អញ្ចឹងយើងមើលប្រទេសកម្ពុជាកូនលុយដែលយើងចាយឬក៏ប្រាក់ដែលយើងចាយហ្នឹងជាប្រាក់អីគេប្រាក់អីគេបាទល្អគឺប្រាក់រៀលអញ្ចឹងថ្ងៃនេះលោកគ្រូនឹងមេរៀនឲ្យកូនមេរៀនថ្មីមួយកូនចង់ដឹងអត់កូនចង់ដឹងទេចង់ដឹងអញ្ចឹងអានេះយើងចូលមេរៀនថ្មីរបស់យើងគឺមេរៀនទី13បាទរូបិយវត្ថុកូនមើលណាឥឡូវកូនចូលរួមមើលលោកគ្រូអានណាចាំមើលលោកគ្រូទាំងអស់គ្នាតោះគណិតវិទ្យាមេរៀនទី13រូបិយវត្ថុចំណងជើងរងក្រដាសប្រាក់រៀលតោះកូនចូលរួមអានជាមួយលោកគ្រូតោះឥឡូវកូនចូលរួមអានខ្លួនឯងតោះ1 2 3 បាទមេរៀនទី13រូបិយវត្ថុក្រដាសប្រាក់រៀលឥឡូវកូនមើលទាំងអស់គ្នាលោកគ្រូនឹងបញ្ជាក់កូនបន្តិចណាកូនណានេះរូបិយវត្ថុនេះគឺជាឧបករណ៍សម្រាប់យកទៅដោះដូរទំនិញមិនថាជាបាយមិនថាជារបស់របរប្រើប្រាស់មិនថាជានំអ្វីអ្វីទាំងអស់ឥឡូវកូនមើលទាំងអស់គ្នាបាទលោកគ្រូមានក្រដាសប្រាក់ឲ្យកូនមើលទាំងអស់គ្នាកូនស្គាល់ក្រដាសប្រាក់នេះអត់កូនក្រដាសប្រាក់នេះតម្លៃប៉ុន្មាន100កូនធ្លាប់ឃើញអត់កូនធ្លាប់បានចាយអត់មើលឥឡូវបើក្រដាសប្រាក់100រៀលនេះកូនអាចទៅទិញបានអីខ្លះមើលកូនបានអីគេបាទមកជីលៀងបានអីគេកូនបានស្ករគ្រាប់មួយគ្រាប់បានអីគេទៀតកូនមកធីតាបានទៀតអត់បាទអរគុណអញ្ចឹងក្រដាសប្រាក់នេះគឺក្រដាសប្រាក់មានតម្លៃស្មើប្រមាណ100រៀលកូនបាទ100រៀលណាកូនណាតោះឥឡូវកូនមើលរូបទី2កូនឡាប់ឃើញអត់អូក្រដាសប៉ុន្មានកូនអូនេះមិត្តភក្តិយើងថាជាក្រដាសប្រាក់200រៀលក្រដាសប្រាក់នេះមើលកូនណាធ្លាប់បានចាយអត់ឥឡូវកូនឡាប់ឃើញអត់កាលពីលោកគ្រូនៅក្មេងលោកគ្រូធ្លាប់ប្រើលុយនេះឯងប្រាក់នេះឯងតែឥឡូវគេកែប្រែគេអត់ក្រដាសប្រាក់នេះអត់មានតែឃើញមានទេមែនទេមានក្រដាសមួយទៀតមែនអត់200រៀលណាកូនណាបាទក្រដាសប្រាក់មួយទៀតកូននេះកូនស្គាល់ទេម៉ានកូនម៉ាន500មើលឥឡូវមើលក្នុងកហៅប៉ាកូនមានសល់ក្រដាស500រៀលអត់មើលសុំមើលតិចមើលមកកូនសុំមើលតិចមើលអូនេះនេះនេះមើលដាក់នេះសិននេះគឺជាក្រដាសប្រាក់ម៉ានកូនម៉ានបាទនេះគឺជាក្រដាសប្រាក់500រៀលមើលឥឡូវសួរតិចមើល500រៀលនេះបើសិនជាលោកគ្រូមានមួយសន្លឹកនេះលោកគ្រូអាចទៅទិញបានអីមិញហ្នឹងបានដបជួលលោកគ្រូមិញបានទឹកបានដបមួយដបអីចឹងក្រដាសប្រាក់នេះគឺតម្លៃ500ចុះមួយនេះបានដែរនេះក៏500រៀលដែរគាត់ថានេះគឺការលោកគ្រូក៏គេចាយលុយដែរការលោកគ្រូក៏នៅតែចាយប្រាក់នេះដូចគ្នាអញ្ចឹងគាត់ឯងគេនេះដាក់លុយថ្មីមកឃើញអត់កូនបាទអរគុណម៉ានកូនមើលលោកគ្រូអស្ងោបានក្រដាសម៉ាននេះហ៎1000មកកូនណានៅសល់លុយយ៉ាងឯនេះហ៎មើលសុំមើលតិចមើលអូនៅមួយទៀតអីនេះក៏ជាក្រដាសប្រាក់ម៉ានដែរកូន1000រៀលដែរដោយលោកគ្រូដែរមែនអត់អចុះនេះក្រដាសប្រាក់នេះម៉ានកូនម៉ានពាន់ក្រដាសនេះគឺជាក្រដាសប្រាក់ដែលមានតម្លៃ2000រៀលកូនដែលធ្លាប់ចាយអត់មើលកូនណាធ្លាប់ចាយលើកដៃមើលអូទាំងអស់គ្នាណាបាទ2000រៀលអរគុណនេះពីខាងមុខកូននេះកូនឯងឃើញទេនេះពីខាងក្រោយឃើញអត់បាទនេះគឺប្រភេទក្រដាសប្រាក់2000រៀលក្រដាស2000រៀលនេះគឺដែលមានរូបប្រាសាទព្រះវិហារនៅក្នុងហ្នឹងតោះនេះកូនហើយលោកគ្រូបានបិទនៅខាងក្រៅកូនឃើញអត់នៅខាងក្រោយឃើញអត់កូនឃើញទេបាទមានក្រដាស100រៀល200រៀល500រៀលមែនអត់កូនបាទបាទក្នុងដៃលោកគ្រូមានក្រដាសប្រាក់មួយទៀតកូនទួទាយមើលក្រដាសប៉ុន្មាន5000ដែរទៀតបាទឥឡូវយើងមើលអស់នេះតោះ ក្រដាសប្រាក់នេះប៉ុន្មានកូន5000រៀលកូនធ្លាប់ឃើញក្រដាសប្រាក់នេះអត់បាទនេះគឺជាក្រដាសប្រាក់5000រៀលបាទបាទឥឡូវអ្នកណាថា10000លើកដៃអ្នកណាថា20000លើកដៃអូអត់មានទេហ៎ចំណាថាប៉ុន្មានសុទ្ធថាប៉ុន្មាន20000ចុះអ្នកផ្សេងថាក្រដាសប៉ុន្មានបាទឥឡូវយើងបើកភ្នែកអស់គ្នាសិនបើកភ្នែកតោះតោះបើកភ្នែកក្មេងល្អបើកភ្នែកសិនអត់លួចមើលណាតោះកុំទាត់បើកឥឡូវគឺបាយសិនអត់ណាគេលួចមើលអត់ល្អណាតោះមិញកូនទាញក្រដាសប៉ុន្មានមើលរាប់ទាំងអស់គ្នាមើល1នេះក្រដាសប្រាក់ប៉ុន្មាន20000រៀលដោយសារនៅក្នុងកាបូបលោកគ្រូមានតែក្រដាស20000ទេអត់បានមានក្រដាស10000ទេកូនស្គាល់ក្រដាស10000រៀលអត់នៅលើជញ្ជាំងក៏លោកគ្រូបត់ដែរមែនអត់កូនបាទអញ្ចឹងចម្លើយត្រឹមត្រូវមានតែម្នាក់ទេគឺណាគេវិញហ្នឹងសុធោណាកូនណាឥឡូវសុំមួយទៀតសុំមួយទៀតក្នុងដៃលោកគ្រូតោះឥឡូវរាប់ទាំងអស់គ្នាតោះ1ក្រដាសនេះក្រដាសប៉ុន្មាន100អត់មានលុយដល់50000ទេលោកគ្រូមានតែ100រៀលបាទកូនធ្លាប់ឃើញប្រាក់នេះអត់មើលណាគេនៅសល់កប៉ៅមានអត់អត់ទេអូមានអីបាទអរគុណបងប្អូនអរគ្នាប្រាប់លោកគ្រូមើលក្រដាសប្រាក់នេះមានតម្លៃប្រហែល100រៀលនេះ100រៀលហើយចុះខាងណែប្រហែល100រៀល200រៀលចុះខាងណែ500រៀលចុះខាងណែ1000ចុះខាងណែចុះលោកគ្រូបង្ហាញមុនគេក្រដាសប៉ុន្មានកូន5000ចុះលោកគ្រូដាក់មិញអត់ដែលសុទ្ធោទាយត្រូវក្រដាសប៉ុន្មានមិញ20000រៀលចុះមានក្រដាសអីមួយទៀតដែលលោកគ្រូបានបង្ហាញមិញហ៎អត់ទេ10000រៀលមែនអត់ចុះអីគេទៀតប៉ុន្មានទៀតហ៎50000ក្រដាសអីទៀតអត់ដឹងអត់100,000 200,000ចុះមានធ្លាប់ឃើញក្រដាស15000អត់ចុះគាត់ធ្លាប់ឃើញក្រដាស30000អត់មកឥឡូវគ្រូសួរអូនតិចមើលមកអូនមើលឥឡូវបើលោកគ្រូចង់បានលុយ1000រៀលនេះកូនមើលនេះលោកគ្រូចង់បានលុយក្រដាស1000រៀលនេះតើលោកគ្រូត្រូវប្រើក្រដាសប្រាក់500រៀលប្រមាណសន្លឹកនេះអូននេះលោកគ្រូចង់បានក្រដាសប្រាក់1000ប៉ុន្តែលោកគ្រូចង់យកតែក្រដាស500រៀលទេប្រមាណសន្លឹក2បាទឥឡូវយើងមើល។